Hello អ្នកបងអាចាចាជំរាបសួរអូអូអញ្ចឹងអ្នកបងអូឡូរ៉ាមកដល់មកអ្នកបងហ៎អូអីអ្នកបងក៏បារម្ភចាំខ្ញុំឲ្យកម្រិតដល់ដល់លេងប្រប្រៃនាងណាមានចំណេះវិញបីមានគ្រប់យ៉ាងហើយមានគ្រប់ប្រៃមានទាំងនាងតែតនសម័យមានទាំងនាងដែលស៊ីវិល័យសងសានីសងសានូគ្រប់ស្រីចង់បានថ្លៃជាគូស្នេហាស្នេហាសងសាThank you.